តែពិតខ្ជូងដើមជ្រៃហ្នឹងក៏ដូចជាវាមិនល្អណាស់ណាទេហើយម្យ៉ាងខ្ញុំស្ដាយចេះដើមជ្រៃទាំងអស់ហ្នឹងគឺនៅក្រោយផ្ទះពួកគាត់ទេនៅក្រោយក្រោយផ្ទះពួកគាត់ហើយគាត់កាប់ហើយម្យ៉ាងទៀតដូចជាឮថាលក់ឲ្យចិនមួយគីប20000មួយគីបបានតែ20000ទេកាប់មួយគីបមួយគីបលក់ឲ្យចិនខ្ទេចអស់រលីងទីតាំងនេះណានៅព្រំបតោកំពង់ឆ្នាំងពោធិ៍សាត់ឆ្លងគ្នាមួយស្ទឹងម្នាក់ហ្នឹងមួយកំពង់ឆ្នាំងមួយពោធិ៍សាត់ជិះឡាន1ម៉ោងជាងមកដល់ទីតាំងបែបហ្នឹងស្រស់ស្រាយខ្ញុំមកលើកណាក៏ស្រស់ស្រាយសប្បាយចិត្តខាងលើក្តៅហែងតែចុះមកខាងក្រោមឡើងត្រជាក់ អមជាមួយនឹងមាត់ស្ទឹងណាបងប្អូនមើលទឹកឡើងថ្លាឆ្វេងថ្លាសាច់ហេតុអីអឺទី1មានខ្សាច់យើងមើលខ្សាច់អូយខ្សាច់នេះសឹងថាខ្សាច់ធ្វើផ្ទះបានខ្សាច់នេះទី1មានខ្សាច់ហើយដល់ទី2ហ្នឹងគឺដើមឈើឬឈើឬជ្រៃឬអីច្រើនដល់អញ្ចឹងវាចម្រោះទឹកហ្នឹងធ្វើឲ្យទឹកថ្លាឆ្វេងតែម្ដងអឺចេញវីដេអូថ្ងៃនេះខ្ញុំគិតថាប្រសិនបើកន្លែងស្ទឹងណាកន្លែងស្ទឹងខ្លះដែលអត់មានដើមឈើដែលតងិលតងិលអីណា អត់ដឹងថាតើពូជដើមជ្រៃហ្នឹងដាំដុះដែរឬអត់បងប្អូនអត់ដឹងណាបើសិនជាដាំដុះអូថាស្ទឹងនៅខាងខេត្តណាក៏ដោយឲ្យតែមានស្ទឹងដែរតងិលតងិលណាហើយយើងដាំអាហ្នឹងដុះព្រោះយើងតម្រាំវិវត្តដល់ប៉ុណ្ណេះប្រហែលជារាប់រយឆ្នាំហើយមិនងាយទេតែយើងអាចដាំឲ្យកូនចៅចំណងក្រោយគាត់នេះទីមួយជាចម្រោកត្រីប្រភពត្រីប្រភពត្រីហើយទីពីរវាសម្រស់ស្រស់ស្អាតតាមពិតដើមជ្រៃនេះដំបូងរាប់គីឡូរាប់សិបគីឡូដំបូងណាតែដោយសារបងប្អូនប្រជាពលរដ្ឋមួយចំនួនគាត់ប្រកបអាជីវកម្មខ្ជូងដល់អញ្ចឹងគាត់ក៏កាប់ នឹងទៅធ្វើខ្ជូងតាមពិតខ្ជូងដើមជ្រៃហ្នឹងក៏ដូចជាវាមិនល្អណាស់ណាទេហើយម្យ៉ាងខ្ញុំស្ដាយចេះដើមជ្រៃទាំងអស់ហ្នឹងគឺនៅក្រោយផ្ទះពួកគាត់ទេនៅក្រោយក្រោយផ្ទះពួកគាត់ហើយគាត់កាប់ហើយម្យ៉ាងទៀតដូចជាឮថាលក់ឲ្យចិនមួយគីប20000មួយគីបបានតែ20000ទេកាប់មួយគីបមួយគីបលក់ឲ្យចិនខ្ទេចអស់រលីងកាចិនមកទិញខ្ទេចអស់រលីងស្ដាយស្ដាយស្ដាយយកតែមែនតែស្ដាយខ្លាំងណាស់បើនៅរាប់សិបគីឡូដូចមុនណាបើនៅរាប់សិបគីឡូដូចមុនបងប្អូនមិនដឹងថាល្អមើលយ៉ាងណាទេហើយអាចទាញភ្ញៀវទេសចរមកបានព្រោះបើយើងគិតទៅពីនេះទៅរមណីយដ្ឋានទឹកថាច្រកលៀងវា20គីឡូជាង ភ្ញៀវទៅលេងលៀងហើយអាចមកដល់ទីនេះបានបើយើងធ្វើបានអាចបង្កើនសេដ្ឋកិច្ចក្នុងតំបន់បានបងប្អូនដាំអឺបន្លែផ្សេងផ្សេងបូករួមជាមួយធម្មជាតិអញ្ចឹងស្អាតយ៉ាងណាទេបងប្អូនស្អាតមែនទែនតែណាហើយចេះវាផុតបាត់ទៅហើយវានេះហើយវាផុតហើយចង់ថាវាទោះបីនិយាយកំបឹងបានដែរវិញមានព្យាយាមដាំថែមឥឡូវនេះខ្ញុំកំពុងតែផ្សំទៅដាំដីរបស់ខ្ញុំនៅក្បែរលៀងស្ទឹងព្រោះខ្ញុំទិញដីធ្វើផ្ទះធ្វើអីនៅតាមមាត់ស្ទឹងណាកំសាន្តដាំតំណាំដើម្បីគេតែចង់សាកដាំដាំសាកល្បងដាំជ្រៃមើល ប្រហែលដើមហ្នឹងណានៅមួយជុំហ្នឹងបើខំតែបងប្រុសទាំងពីរនាក់នៅសហរដ្ឋអាមេរិកដែលគាត់ទិញដីប្លង់រឹងខាងលើក៏អត់សល់ដែរព្រោះខាងខាងលើគាត់ទិញដីប្លង់រឹងហើយគាត់បំរាមថាទោះបីជាគាត់មិនមកដាំដុះមិនមកអភិវឌ្ឍឬមិនមកអីណាតែដើមជ្រៃហ្នឹងក៏មកឲ្យប៉ះគាត់ស្គិតចាយលុយរាប់ម៉ឺនដុល្លារដើម្បីទិញដីនៅខាងលើហើយគាត់ទិញដីហើយឲ្យប្រជាពលរដ្ឋដាំដុះបានមកតាមចរិតធ្វើស្រែធ្វើស្រូវអីតាមតាគាត់លក្ខណៈថាដូចចាយលុយរាប់ម៉ឺនដើម្បីរក្សាអឺពូជជ្រៃទាំងអស់ហ្នឹង វាស្អាតដើម្បីទុកកូនចៅចំណងក្រោយមើលហើយម្យ៉ាងទៀតហ្នឹងមន់ព្រៃបងប្អូនអើយរាប់រយក្បាលមន់ព្រៃហ្នឹងហើយនេះហើយបើយើងមានទាំងអស់ហ្នឹងយើងសាកមើលយើងឆ្នៃលក្ខណៈបែបធម្មជាតិអានេះខ្ញុំឆ្នៃមើលទេយើងអឺយើងជិះសាកមើលមិនមែនកូនក្មេងទេអីក្មេងណាស់មិនដល់ចាស់ណាស់ណាតែ30ជាងឥឡូវយើងសាកល្បងជិះសាកមើលឃើញហើយវត្តប៉ុណ្ណឹងកុំថាដាច់អត់ដាច់ទេបងប្អូនអត់ដាច់ទេអត់ដាច់ទេណាអឺចាំមើលឃើញទេ អញ្ចឹងបានថាបើយើងឆ្នៃវាទៅជាកន្លែងកំសាន្តកន្លែងអីឲ្យសម្រាប់ក្មេងៗមកលេងមិនថាក្មេងចាស់ប៉ុនខ្ញុំក៏អាចលេងបានបងឃើញទេមានទៅទោះអីក៏អាចយើងជិះតោងជិះលេងឃើញទេហើយលក្ខណៈមួយថាវាវាស្អាតវាវាវាមិនមែនជាតោងកែច្នៃដល់អញ្ចឹងវាស្អាតខ្លាំងអូមិនមែនជាតោងដែលយើងច្នៃពីសំងពីអីហើយតោងធម្មជាតិឲ្យមើលយើងស្លឹកអានេះដូចអវតារអញ្ចឹងដូចសក់អវតារអញ្ចឹងអើយជីវិតមនុស្សក៏ទៅទៅគិតឃើញអញ្ចឹងចុះមានក្តីសុខណាក៏ទៅបងប្អូនឃើញអានេះខ្ញុំច្នៃជិះលេងអញ្ចឹង ជិះមួយថ្ងៃតថ្ងៃក៏អត់ធុញដែរហើយមានឈឺដៃឈឺជើងមួយយើងឆ្នៃមកអញ្ចឹងហ៎អូខេហើយដូចនេះមួយនេះមើលអានេះបាទអូនឯងចុះសិនមើលបងសុំជិះមួយបងបងឃើញទេវាសិតតែធម្មជាតិដែលយើងអាចឆ្នៃបានទាំងអស់ណាហើយបើក្រៅអំពីហ្នឹងគាត់ថាបើក្រៅអំពីដែលយើងអឺជិះអាហ្នឹងណាឧទាហរណ៍ថាបើសិនតែយើងនេះយើងចង់ឡើងឆ្លងពីដើមឈើមួយទៅដើមឈើមួយកាន់តែស្អាត ល្ងាចឡើងមេអំបៅរាប់ពាន់មេអំបៅស្អាតណាសិតតែមេអំបៅល្ងាចឡើង